សម្តេចក្លាហោមសុខេញបនិយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបន្តអំពាវនាវដល់អាជ្ញាធរគ្រប់ជាន់ថ្នាក់ទាំងអស់ពិសេសគឺគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយត្រូវចុះជួយប្រជាពលរដ្ឋដែលរងគ្រោះដោយគ្រោះមហន្តរាយនានាបានតាន់ពេលវេលានិងមិនប្រកាន់នានាការនយោបាយអ្វីនោះឡើយ ໃນក្នុងពិធីប្រកាសជួលកាន់មុខតំណែងប្រធានអនុប្រធានសមាជិកនិងក្រុមជំនួយការលេខាធិការដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយក្រសួងមហាផ្ទៃនៅព្រឹកថ្ងៃទី9ខែកុម្ភៈនេះសម្តេចក្រឡាហោមសុខេងបានលើកឡើងថាគ្រោះមហន្តរាយធម្មជាតិនិងគ្រោះមហន្តរាយជាយថាហេតុនឹងធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋដូច្នេះក្នុងនាមអាជ្ញាធរត្រូវសហការគ្នាបានល្អក្នុងការចោះជួយដល់ពួកគេ សម្តេចក្រឡាហោមបានលើកឡើងថាគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនិងអាជ្ញាធរមូលដ្ឋានត្រូវមានទំនាក់ទំនងគ្នាជាប្រចាំដោយត្រូវតាមដានស្ថានភាពមុនពេលកើតហេតុនៅពេលកើតនិងក្រោយពេលកើតគ្រោះមហន្តរាយត្រូវរៀបចំបែងចែកភារកិច្ចចោះជួយសង្គ្រោះប្រជាពលរដ្ឋឲ្យបានទាន់ពេលត្រូវជួយប្រជាពលរដ្ឋទូទៅដែលរងគ្រោះដោយមិនគិតនានាការនយោបាយត្រូវសិក្សាទំហំនៃការខូចខាតដោយសារគ្រោះមហន្តរាយបានគ្រប់ជ្រុងជ្រោយត
សម្ដេចក្លាហោមបានចាត់ទុកជាគ្រោះមហន្តរាយផងដែរប៉ុន្តែរាជរដ្ឋាភិបាលបានដាក់នៅវិធានការជាច្រើនដើម្បីទប់ស្កាត់បានទាន់ពេលនិងមានប្រសិទ្ធភាពដែលត្រូវបានជាប់ចំណាត់ថ្នាក់លេខ1នៅក្នុងតំបន់អាស៊ាននិងជាប់ចំណាត់ថ្នាក់លេខ3លើពិភពលោកជាប្រទេសដែលទប់ស្កាត់ការឆ្លង COVID-19 បានល្អជាងគេយ៉ាងណាក៏ដោយសម្ដេចក្រឡាហោមបានអំពាវនាវដល់ស្ថាប័នពាក់ព័ន្ធទាំងអស់ត្រូវអនុវត្តតាមការណែនាំរបស់រាជរដ្ឋាភិបាលក្រសួងសុខាភិបាលនិងអង្គការសុខភាពពិភពលោក។